ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមករៀនធ្វើម្ហូបពីឆាក្តៅគ្រឿងមាន់បែបងាយៗទាំងអស់គ្នាហើយឆាក្តៅនេះដែរមានរសជាតិផ្អែមរាងដិតប្រៃបន្តិចហើយហឹរខ្លាំងហើយផ្សំជាមួយនឹងគ្រឿងដូចជាម្ទេសម្ដេងស្លឹកក្រូចគល់ក្រៃម្ទេសហើយហើយនឹងខ្ទឹមសឥឡូវនេះគឺខ្ញុំមានគ្រឿងក្នុងមាន់ដូចជាកោសថ្លើមនៅប្រទេសអ៊ីតាលីនេះគឺគ្រឿងក្នុងគឺមានតែប៉ុណ្ណឹងទេគឺយើងទិញបានតែប៉ុណ្ណឹងណាហើយគ្រឿងផ្សំមានដូចជាយើងដាក់អំបិល1ចុងស្លាបព្រាប៊ីចេង1ចុងស្លាបព្រាម្សៅស៊ុបខ្នុរ1ចុងស្លាបព្រាទឹកត្រី 1 ស្លាបព្រា ទឹកស៊ីអ៊ូវ1ស្លាបព្រាទឹកប្រេងខ្យង1ស្លាបព្រានិងស្ករក្រហម1ស្លាបព្រាបន្ទាប់មកទៀតគឺយើងយកគ្រឿងដែលយើងលីទាំងអស់នោះយកមកចាក់ប្រឡាក់ជាមួយនឹងគ្រឿងក្នុងមាន់យើងមកព្រោះឲ្យវាចូលជាតិបានល្អនៅផ្ទះរបស់ខ្ញុំគឺពេលដែលយើងឆាគឺយើងលីគ្រឿងឲ្យហើយពីព្រោះ ក៏មកឲ្យបាក់ប្រៃពេកឬក៏យើងដាក់តាមក្រោយវាអាចនឹងភ្លេចគ្រឿងណាមួយគឺងាយស្រួលមែនទែនខ្ញុំប្រឡាក់វាឲ្យសព្វមកហើយយើងទុកមួយកន្លែងមកឥឡូវយើងបើកក្កខ្ញុំប្រើប្រេងអូលីវប៉ុន្តែខ្ញុំអត់សូវប្រើប្រេងច្រើនពេកទេពីព្រោះខ្លាច ណាមួយខ្ញុំអាចចិត្តប្រេងអញ្ចឹងណាហើយបងប្អូនអាចដាក់តាមតម្រូវការបានឥឡូវនេះខ្ញុំដាក់ខ្ទឹមគឺយើងដំគឺញ៉ាំបានច្រើនទេបន្តមកទៀតគឺយើងដាក់ដូចជាស្លឹកក្រូចគល់ក្រៃចូលទៅរំដេងគ្រឿងដែលយើងបានហាន់ទុកហ្នឹងហើយដោយសារតែខ្ញុំនៅស្រុកគេអញ្ចឹងគ្រឿងទាំងនេះគឺពិបាករកខ្លាំងណា ដែលសារតែខ្ញុំទៅកម្មវិធីបុណ្យចូលឆ្នាំខ្មែរមិត្តភក្តិរបស់ខ្ញុំបានឲ្យគ្រឿងខ្លះៗមកអញ្ចឹងហើយក៏បានធ្វើវីដេអូមួយទុកផុសនៅក្នុង YouTube ដើម្បីឲ្យចែកជូនបងប្អូនមើលមតិក៏អញ្ចឹងដែរគឺយើងពិបាករកមតិស្រស់មែនទែនអានេះគឺខ្ញុំយកមតិក្រៀមបន្ទាប់ពីឆារៀងឈ្ងុយហើយយើងចាក់ដាក់ គ្រឿងក្នុងយើងចូលទៅបន្តមកទៀតគឺយើងកម្លោចវាឲ្យអស់ជាតិទឹកឲ្យដាច់ទឹកបន្តិចចឹងណាហើយបន្តមកទៀតបងប្អូនយើងកូរវាកូរៗតតាអស់ក៏តតាដាច់ទឹកគេហៅថាដាច់ទឹកជាតិស្អាតអញ្ចឹងណាបងប្អូនបាទ ហើយមិនទេកុំបារម្ភថាយើងលីងគ្រឿងអត់ទៅបន្តមកទៀតយើងគ្របវាបន្តិចទៅពេលយើងគ្របហើយវានឹងអាចនឹងចេញទឹកបន្តិចបន្តួចប៉ុន្តែយើងកូរវាតទៅរីងទឹកនឹងបន្ថែមទៅហើយយើងចាក់ទឹកចូលបន្តិចទៀតដើម្បីរម្ងាស់ ព្រោះអីគ្រឿងក្នុងគឺខ្ញុំចូលចិត្តងាស់វាឲ្យរឹងឆ្អិនបន្តិចដោយសារតែចាំបាច់បំផុតនេះគឺខ្ញុំដាក់ទឹកមកងាស់វាដើម្បីឲ្យវាឆ្អិនគ្រឿងក្នុងយើងដោយសារតែរៀងស្រស់ស្រស់គឺយើងមិនអាចយើងញ៉ាំទៅវាអត់សូវរញើតទេបងប្អូនហ្នឹងហើយ ហើយយើងកូរវាទៅដាក់ទឹកដែលយើងបានយើងបានងាស់វានឹងហើយនេះគឺខ្ញុំបានកូរវាកូរឡើងដាច់ទឹកមែនទែនហើយឡើងឈ្ងុយមិនត្រឹមតែឈ្ងុយទេគឺឆ្លក់ថែមទៀតហើយឈ្ងុយឈ្ងុយគ្រឿងមែនទែនគ្រឿងកូរឡាក្រៃម្ដេងដល់ក្រោយយើងហ្នឹងគឺឈ្ងុយមកហ្មងឈ្ងុយបូកជាមួយនឹង
một tê nâng á chứ lụa không chắc luôn ấy cả chứ lụa là lấy nhóm đạm một tê Hawaii đi châu tới thì nhưng mà sẽ đạm một tê Hawaii cho đám tê nhưng cô vì tập đạm một tê Hawaii đang riêng slav bằng tê á riêng đạch tập nhận tên hỡi ấy mà tập cô vì đình viên thì chết ai dư lãng trọc hôm cha trinh mong bỏ dường lắm á bọn phốn và cô viết tới ở vì thế mà tê hà vái cư dường lào khai mà là mô mà chụp sang nhìn tên à là những cái dường đu đạ tràn máu ôi khởi nhé bọn phốn cái nhé nhầm cô nhầm lệnh vì to ta cho chết cầm bàn chết tầm môi mỏ á vì cứ chăng anh mỏng cứ tha rô chít rai bà em đập hay đi chung bùi nung chung nguy mình đánh đặc rô dương đắng hay hâl bóng bà ôn hâl ná anh có bạp nghi nghi mình tên cha cái đai cửa nông món bạp nghi nghi à lời ní nhóm hai hai bóng bà ôn nó nhóm nhóm bài á lần chất bì chán á con chưa like chia sẻ video bà